អង្គជុំអង្គជុំអង្គជុំដែលប្រកាសបន្តកិច្ចសហការឯនឹងផ្ដល់វិធានការជូនទៅក្រុមតំណាងសហប្រញ្ញាដើម្បីមានឱកាសបន្តការតាំងសម្រុតដល់ចំពោះសាក់សី Thank you, Mr. President. I only have a few more questions before I turn the microphone over to my national colleague. Mr. Witness, as far as you know, had the Cham women and children that were arrested and taken to Wat Othrakon Pagoda, had they done anything to warrant their arrest? Is there any reason that they were arrested? I object also to this question, Mr. President, as beyond the realm of knowledge of this witness. He had no participation in any of the security forces or in any office within the security. If I see people being arrested in the morning, I also wouldn't know without any insider knowledge of why people are arrested. So, Mr. President, if I could respond, I clearly limited the question to his knowledge, and he's entitled to respond as regards his knowledge. If he has any information, we can further explore, or Defense Counsel can further explore where that information comes from. But he's certainly entitled to provide evidence or knowledge that he has regarding why the Cham might have been arrested. ខ្ញុំអាចសួរបានបើពីមូលហេតុនៃការចាប់ខ្លួនជនជាតិចាមនេះប្រសិនបើគាត់ដឹងគាត់អាចឆ្លើយថាដឹងបើមិនដឹងថាមិនដឹងអង្គរដ្ឋបាលសាស្ត្រនៅស្ដីជំទាស់របស់មេតវីសាក់សៃឆ្លើយតបទៅនឹងសំណួររបស់សួរដោយថាព្រះរាជរងអន្តរជាតិអំបញ្ញមិញនេះ As far as you know, was there any reason that the Cham were arrested in your village by the security forces? សូមជំរាបជូនថាការចាប់ខ្លួនចាមគឺខ្ញុំអត់បានដឹងទេបាទហើយប្រជាពលរដ្ឋចាមដែលគេចាប់ទៅនោះគឺជាអ្នកប្រជាជនស្រុកត្រង់មិនមានធ្វើអីខុសទេបាទហើយខិតខំប្រឹងធ្វើការងារឲ្យបានត្រឹមត្រូវបាទ During the Khmer Rouge period, did you see any arrests of persons that were not Cham in your village? Mr. Witness, I'd like to get your explanation of a comment you made in your written record of interview. To further understand why you made that comment. This is at E3/5301, English ERN 002104-83, Khmer ERN 006-35169, French ERN 006-22400. And this is what you said. You said, quote, I don't know why the Cham were gathered and taken to Othrakon. I know that in 1977 there was intensive killing. I believe they did not want ethnic Cham to live in this village or in Cambodia. Can you explain to the court why you made that statement and what you meant by it? Look,
ban chi khnyom chloi pya tha no knong chnam 77 ni khmae kohom mien thuong thei kap samlap khlang pro ban lue pachea parot kalai phsei phsei ti thao kalai ke ning pu khmae kohom ning ba samat salap chroy na hay muoy tiet no knong phum khnyom ning mien pachea chuan thmey da chi lieh pi phnom peing teu bun đọc cửa xa để hay dư dư tất bát ở linh ở đại khuyên đọc một bên giống nó không cầm lông chân nam chất sắp bằng bờ nó cứ bà chùn ôi tại thua cá cứ bát ở giống bà như trong sân than thà chỉ phán cá bó xâm át bó khám ai có hò mà nó không chân nam chất sắp bằng bờ nó And why did you say, quote, I believe they did not want ethnic Cham to live in this village or in Cambodia, close quote? People, Chanon Pol Pot, Khmer Khom, Dang Nam, Ngu, Kim Chong, Aoi Mien, Sang Chiet, Dai Pui Sa, Khao Pi Pui Sa Khmer, khảo vì sống bây tại khmai có cái do tôi sẽ lạp với sống bây chuyên chết khảo vì khmai có cái mình tốt để bàn khi ông như vậy tham mình chọn ở miền chàm chọn ở miền ấy dân bà. Thank you. I have one final question, and it's related to something that you said earlier. You mentioned that shortly after the arrival of the Khmer Rouge in Angkor Ban commune, the Cham were transferred out of Angkor Ban 1 and 3 villages. Can you give us an approximate number of months after the arrival of the Khmer Rouge that the Cham were transferred out of those two villages? Thằng chấm nói những khi ông mình ban cầm nó tha phần màn khai mình phần màn khai thì còn ban đằng tha đào hai tờ bông những cà pi khmer có hôm toàn mà khục khâu những cứ bọn phụ ông chàm những ruộng nữ phùng cơ ban tì mối những tì bầy hay giống khi ông cầm long bị chết phèm mà chết bầm buôn đấy ở miền bọn phụ ông chàm này khi ông phùng cơ ban tì bầy những tì mối tì tê trong phải giờ mình đang cái kia chơi liên tranh tới hay còn mình đang cái chơi liên với pin là đây cứ không cầm lòng pin chất tram tới tua những chất bầm buồn này chuyên nghiệp chun bên này. Thank you, Mr. Witness. Thank you, Mr. President. I have no further questions. I'd like to turn the microphone over to my national colleague. Chiu Tom, Som Group, Lok Thien. Some group local say your crumb. Nung on Samna can be moon. Jim Ripsu looks at say. Your match was saying, Ding, cheers at which and your own cheat. Naked lies have been ya. I think you mean some no much and noon. Chang, I look to you play doll on Samna car. Munning chin chow loved him, but I can try soak him some so some no much and noon that looked the bunch line by money. Moni lok sap ri nya ban su lok pek puan chimuay nang samnu muay dael tha an samrang ba lok hay nang khnong nang kuu ai kasa e sri ha bay son muay iyo an chie vi kasa khmai son hok bay ha muay hok bum bay chie vi sa ong le son មកភៃមួយសូនបួនបែតបីនិងជាភាសាបារាំងសូនសូនហកពីរមកភៃបួនសូនសូនអ៊ីយ៉ាអិនជាភាសាបារាំងសូនសូនហកសពីរមកភៃបួនសូនសូននៅក្នុងហ្នឹងសម្រងហ្នឹងលោកនិយាយថាខ្ញុំយល់ថាពួកខ្មែរក្រហមមិនចង់ឲ្យជនជាតិចាមភាគតិចរស់នៅក្នុងភូមិនេះឬនៅក្នុងប្រទេសកម្ពុជាទេ
Hai to mà còn tiết lô bàn dị tha, bởi chi chân chám, nơi khăn ông phùng khí ông, để trái chạp khu lô nú, mình miên cầm hò vầy tê. Bộ kê băng phai phơ ca nà. Mình thả thang ái, rử dục. Chẩm phu khí ông, bộ kê trái bàn chạp khu lô, đòi xa tại bộ kê chi chân chịt chạm. Ta miên mù lạ than ấy để nôm ai luộc xoắn than, dạng được chứ nè. Bạn chỉ khi ông hiện sân than đã kì mà chọn ai chuyên chiếc chạm. Không có bao toàn khỏi tố lục xạ xấy, xong chỉ lục mẹ bị cùng tâm ấn. Bà, xong bà con lục bà thiến, xong chúng tôi, chúng tôi xong nguồn đi. Hồi cả bật tớ khlâm xa này xong nguồn đi, vì hạ đồ chìa bằng hành bị ca sân than xu bình chạy từ lơ bị ca sân than bằng thảm tiết. Đấy chứ này. អ្វីដែលសាក់សៃបាននិយាយនេះជាការសន្និដ្ឋានតខ្លួនទៅហើយហើយការសន្និដ្ឋាននេះវាមិនបានដល់ឬជួយស្វែងរកការពិតអីទេពីព្រោះលោកសាក់សៃមិនមែនជាអ្នកជំនាញជាអ្នកផ្ដល់ឯកទេសខាងការសន្និដ្ឋាននេះទេបាទដូច្នេះខ្ញុំសូមបដិសេធចំពោះការធ្វើសន្និដ្ឋានបន្ថែមសូមអរគុណ Lục Thiên, nhóm kết thà này cứ chỉ xâm đáy để bàn lực lãng đòi lục xã xây. Hay đối chứ nhé, nhóm khó ăn đã chọn đăng thà ta quạt ai lưu ấy để nó mới quạt sẵn thàn chẳng. Nhóm mến xú ai quạt sẵn thàn tế, nhóm xú rộp mù lửa thà án để quạt nó mới quạt sẵn thàn. Xã xây mạch lại tốp nơi dùm đùa bộ phê đi tí. Lục ở đâu dùm đùa xây diện xú. Lục chăm thà ở chú ba thà xã xây mình trời phát đò chăm lấy. ជាជាក្តីសន្និដ្ឋានទីហើយការឆ្លើយបកគាត់ជារឿងបកគាត់ប៉ុន្តែអ្នកដំណើរការនីតិវិធីមិនក៏បីទៅធ្វើអ្វីដែលវាជាអត់ប្រយោជន៍ឈានដល់ការស្វែងរកការពិតនោះឡើយអរគុណលោកប្រធានអឺឥឡូវខ្ញុំចាប់ផ្ដើមសួរនៅសនុមួយចំនួនពាក់ព័ន្ធទៅនឹងរចនាសម្ព័ន្ធគ្រប់គ្រងលោកសាក់សីតើលោកដឹងទេថានរណាគេគឺជាលេខាស្រុកកងមាស នៅក្នុងសម័យគុកក្រងរបស់ខ្មែរក្រហមតាមខ្ញុំដឹងក្នុងសម័យខ្មែរក្រហមនោះជំនាន់នឹងគេហៅចៅវៃសោកបាទចៅវៃសោកនឹងគឺឈ្មោះកានបាទដែលគេចាត់តាំងពីគេចាត់ពីភូមិភាគនិរដីឲ្យមកកានជាចៅវៃសោកឈ្មោះកាន Lúc mình phải xa thác ca nâng trái bàn kê chất tăng mọc bì nìa ở đây mà vinh. Chẳng. Ta quát khai chỉ lì khá sọc con mì hắn này chứ nằm nà đấy. Thông cầm nọt này chứ nằm nà khi mình đăng tiếp. Còn đăng thạch một ca nâng. Thì lọc mọc bà chung bà chìa bà rốt. Nâng khung khung cơ bàn nâng. Thạc quát chìa cho vài sốc hay. Cái chất bị phụng phía nữa đầy màu và sống chiếm. Phần đại quạt màu bà chung những cư nước nông chân nam chất sập bầm bơ nên. Ta lô quạt đăng cho bà tha quạt màu bê na tiền chẳng. Bà xong nô ní mình đăng cho bà thầy vô. ខ្ញុំជាប្រជាបរតនៅតាមមូលដ្ឋានបាទតាលោកដឹងថានរណាគេគឺជាសន្តិសុខនៅវត្តអូតគួនអីទេខ្ញុំដឹងគឺសន្តិសុខនៅវត្តអូតគួននឹងគឺឈ្មោះហនបាទ ហននឹងមកពីណាដែរលោកបានដឹងនឹងដោយសារតាមរយៈនៃច្បាប់សុខការនឹងក៏ទៅប្រជុំនឹងក៏ហៅហននឹងទៅជាមួយហើយក៏ប្រកាសប្រាប់ប្រជាជននឹងថាហននឹងមកពីនារដីជាមួយគាត់
បានខ្ញុំដឹងនឹងបាទអញ្ចឹងបានន័យថាអឺតាមអ្វីដែលលោកដឹងនឹងគឺអឺហនអាការបានប្រាប់ថាហនមកជាមួយគាត់អញ្ចឹងណាតែពេលណាពិតប្រាកដលោកអត់ដឹងទេឬមិនតាមកំណត់នៅឆ្នាំដែលគេមកធ្វើការគឺខ្ញុំអត់បានដឹងទេបាទអឺអញ្ចឹងតើលោកអាចប្រាប់បានទេនៅពេលដែលកានហើយនឹងហនអឺមកដល់ហ្នឹងតើអឺការខាត់ខ្លួនជនជាតិចាម15អ្នកដែលលោកបានលើកឡើងហ្នឹងគេធ្វើនៅពេលណាដែរការចាប់ជនជាតិចាម15អ្នកហ្នឹងគឺគេធ្វើនៅក្នុងជំនាន់ហននឹងការនឹងគ្រប់គ្រងហើយបាទតើលោកមានដឹងពីអឺបញ្ហាមួយចំនួនដូចជាអឺការផ្លាស់ប្ដូរកម្មាភិបាលនៅអឺបូព៌ាដោយកម្មាភិបាលមកពីអឺនិរដីដែរទេតាមសំណួរនេះខ្ញុំអត់បានដឹងនេះទេអឺនិយាយលោកមេធាវីកាពីក្រៃលោកនួននិយាយលោកវិទ្យាកូពេ No objection Mr. President មិនមែនជាការជំទាស់ទេលោកប្រធានប៉ុន្តែតាមរយៈការបកប្រែខ្ញុំឮសូសូ replacement of East Song Khan នេះនិយាយអំពីការជំនួសកម្មាភិបាលភូមិភាគបូព៌ា41 in the northern zone central zone នៅតំបន់41នៃភូមិភាគកណ្ដាលឬសូសូពាក្យថាមកជំនួសកម្មាភិបាលភូមិភាគបូព៌ាអឺសំតលោកប្រធានខ្ញុំប្រហែលច្រឡំទេគឺភូមិភាគកណ្ដាលខ្ញុំនិយាយច្រឡំសំតអញ្ចឹងតើលោកមានដឹងទេអំពីទំនាក់ទំនងរវាងកានហើយនឹងហនហ្នឹងតើគេធ្វើការគេទំនាក់ទំនងគ្នាយ៉ាងម៉េចដែរលោកមានដឹងដែរការងារហ្នឹងខ្ញុំគាត់ដឹងថាឈ្មោះកានហ្នឹងគឺគាត់ជាចៅវៃសោកហើយឈ្មោះហនហ្នឹងគេឲ្យទទួលខុសត្រូវជាប្រធានសន្តិសុខសុខប្រចាំការនៅក្នុងវត្តអូតគួនឹងតែម្ដងបាទគណៈដឹងប៉ុណ្ណឹងបាទតើលោកស្គាល់វត្តអូតគួនឹងតាំងពីពេលណាដែរលោកអាចប្រាប់បានទេខ្ញុំស្គាល់ច្បាស់ពីព្រោះវត្តអូតគួនឹងនៅមិនឆ្ងាយពីភូមិខ្ញុំប្រហែលហើយខ្ញុំតាំងពីតូចមកធ្លាប់ក្រុមគ្រួសារតែធ្វើបុណ្យទាននៅចំណោះវត្តអូតគួនឹងតែម្ដងបាទមុនពេលដែលគេប្រើលោកឲ្យដឹកប្រជាជនចាម15នាក់ហ្នឹងទៅហ្នឹងតើលោកដឹងថាទីហ្នឹងគឺជាមន្ទីរសន្តិសុខដែរទេខ្ញុំដឹងនៅពេលគេចាត់ឲ្យទៅនឹងថាទៅវត្តគួននឹងគឺជាកន្លែងសន្តិសុខរបស់ខ្ញុំដឹងលោកដឹងមុនពេលគេចាត់ឲ្យទៅឬនៅពេលដែលលោកទៅដល់ហើយតាមដឹងកន្លែងវត្តអូតគួននោះគឺគេដាក់កន្លែងសន្តិសុខនឹងតាំងពីសម័យប៉ុលពតដែលចូលទៅគ្រប់គ្រងគឺគេដាក់កន្លែងនឹងជាកន្លែងសន្តិសុខតែម្ដងយ៉ាងតាំងពីចូលទៅគឺគេកំណត់កន្លែងវត្តអូតគួននោះបាទ
mình men tập đăng tha về cái đặc chạm tới bạn đăng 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 pin môn đây. Con lục thiên đại sa về về lý nhâm và cô về thì cá này chun mê từ vì tầm nàng đam đang rót về lý làm ai sưu sần đồ xong mặc con. បាទតោះនេះផ្ដល់វិធីការជូនទៅក្រុមសហមេតវីនមុខតំណាងដើមម្ដងរដ្ឋប្រតិភិនេះដើម្បីមានឱកាសតាំងសំរុបដីដល់ចំពោះសាក់សៃរូបនេះសូមជើញបាទសូមគោរពប្រធានចំពោះសាក់សៃរូបនេះមេតវីនមុខសូមអនុញ្ញាតទេសិទ្ធជូនលោកមេតវីហុងកំសួនដើម្បីសួរលោកសាក់សៃរូបនេះសូមលោកប្រធានអនុញ្ញាតបាទអង្គជំរិះអនុញ្ញាតសូមជើញលោកមេតវីហុងកំសួន សូមគោរពលោកប្រធាននិងលោកស្រីលោកចៅក្រមព្រមទាំងអង្គសហប្រជាការទីគោរពជំរាបសួរលោកសាក់សីខ្ញុំបាទឈ្មោះហុងកំសួនជាមេធាវីមកពីអង្គការក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជានិងជាមេធាវីតំណាងដើមម្ដងរដ្ឋពេលនេះសូមធ្វើការសាក់សួរលោកនៅសំណួរខ្លះៗទាក់ទងជាមួយនឹងការឆ្លើយរបស់លោកក្នុងថ្ងៃនេះ លោកតើតានឹងបញ្ចប់ការឆ្លើយសំណួររបស់លោកសាក់ព្រះញ៉ាមបាញ់មិញច្រើនរួចមកហើយចឹងខ្ញុំសួរចោះទេតកតងជាមួយនឹងលោកបានជម្រាបជូនអង្គសាវនាការអំពីតំណែងតំណងទៅលើជនជាតិខ្មែរអ៊ីស្លាមឬជនជាតិចាមនេះខ្ញុំសួរលោកបន្តិចតកតងជាមួយនឹងការរស់នៅរបស់លោកបានជម្រាបជូនអង្គសាវនាការហើយថាលោករស់នៅនៅក្នុងភូមិអង្គរបានឬក៏ឃុំអង្គរបាននេះសឹងតែមួយជីវិតលោកទៅហើយ ហើយលោកបានជម្រាបអំពីភូមិចាមនៅជាប់នឹងភូមិរបស់លោកអង្គរបានទី1និងអង្គរបានទី3អញ្ចឹងកន្លែងនេះខ្ញុំចង់សួរបន្តិចថាតើពាក្យថាអង្គរបានទី1អង្គរបានទី3ហ្នឹងភូមិរបស់លោកអង្គរបានទី2មែនទេចាំមានភ្លើងសិនលោកសូមជំរាបជូនថានៅក្នុងឃុំអង្គរបាននេះគឺមាន 9 ភូមិអង្គរបានទី1ទី2ទី3រហូតទី9ដែលម្ដងហើយភូមិអង្គរបានទី2នេះគឺជាភូមិជាស្រុកកំណើតនិងជាទីកន្លែងដែលខ្ញុំរស់នៅរហូតមកទួលសពថ្ងៃនេះបាទបាទសូមអរគុណតើភូមិខ្មែរមានប្រមាណភូមិនិងភូមិចាមមានប្រមាណភូមិនៅក្នុងឃុំអង្គរបានបាទនៅក្នុងឃុំអង្គរបានមាន ចំនួនប្រាំបួនភូមិប៉ុន្តែក្នុងនោះនៅភូមិអង្គរបានទី1នឹងមិនមែនសុទ្ធតែទី1និងទី3នឹងមិនមែនសុទ្ធតែបងប្អូនចាមសុទ្ធទេគឺភូមិអង្គរបានទី1មានចំនួនឧទាហរណ៍បច្ចុប្បន្ននេះខ្ញុំជំរាបជូនថាបច្ចុប្បន្ននេះគឺពាក់កណ្ដាលម្នាក់ហើយអង្គរបានទី3ហ្នឹងក៏មានបងប្អូនចាមពាក់កណ្ដាលខ្វែពាក់កណ្ដាលបាទគឺរស់នៅចូលលាយគ្នា មិនមែនដាច់តែឡែកដោយឡែកទេបាទសូមអរគុណនេះខ្ញុំសួរពីចំនួនមុនសម័យខ្មែរក្រហមបន្តិចតទៅជាមួយនឹងភូមិនេះមានផ្លាស់ប្ដូរពីមុនចំនួន 1975 ហ្នឹង ឈ្មោះភូមិនិងឃុំនឹងមានផ្លាស់ប្ដូរគ្នាដែរទេ បាទនៅភូមិអង្គរបានទី 1 មុនខ្មែរក្រហមគេហៅភូមិអន្ទួងសបាទដល់មកក្រោយហ្នឹងគេដាក់ចំណងខ្មែរក្រហមហ្នឹងកងទី 1 ជាប់រហូតមកកងទី 1 គឺភូមិទី 1 រហូតមកនេះបាទបាទសូមអរគុណអញ្ចឹងខ្ញុំសូមចូលទៅក្នុងសំណួរអំពីតំណែងតំណងនៃប្រជាពលរដ្ឋជាជនជាតិចាម លោកបានជម្រាបជូនអង្គសាវនាការអំពីថាលោកមិនមានការចិត្តស្និទ្ធអីជាមួយនឹងខាងបងប្អូនជនជាតិចាមទេប៉ុន្តែបានជម្រាបជូនអំពីការរស់នៅនឹងមានផ្លូវមួយជាផ្លូវរួមនៅក្នុងភូមិក្នុងឃុំនោះអញ្ចឹងខ្ញុំមិនសួរអំពីភាពចិត្តស្និទ្ធទេខ្ញុំគ្រាន់តែសួរការប៉ាន់ស្មានប្រហាក់ប្រហែលដែលលោកដឹងមុនពេលសម័យខ្មែរក្រហមចូលកាន់កាប់គ្រប់គ្រងប្រទេសឬទឹកដីរបស់លោកហ្នឹងតើលោកអាច ដឹងខ្លះៗទេថាប្រហាក់ប្រហែលជាប្រមាណដែរប្រជាពលរដ្ឋចាមនៅក្នុងឃុំអង្គរបានតាមខ្ញុំប៉ាន់ស្មាន
mình chấp bài đại vì phụ chân non nông nhom ở bàn giờ chật tục đã nâng số nom hay có chọn đăng tha tại chạm pi phum nâng nông không không có bàn miền chân nuôi và mà đại chẳng nhom mình ai chấm nghiệp chun đời mình chấp bài lo bàn thì bà sống ok chắc sớm lúc nhom xu chơi bình và lúc nhom mình xu ở bàn là chạm chạm tế xu thà rồi phum chọp khnía thì cho anh riêng ai đằng ai đang thở này nên nó phun đi nó phun nước này mình đang chìm nuôn thập bảo man này tê chẳng nhầm cọ trong số tập vì miền chợ an miền tết chẳng tập năng tê bạn ta lúc ai bị chợ bàn tê sống ở phía dưới thằng sầm nuôi thằng này chả tê bàn được nhóm còn được hiệp hiệp thà bờ cất chìm nuôn tan man bị chia chuyên chạm hòa ngay nè đại chồng khúc không vì phù hòa ngay nước chồng chìm bị khùng giống pan man bị chia chuyên bị đau nứng phải chỉ mình không mình tự của man đi vì phù bị chia chuyên bị đau chạm bị đau nứng để còn mà nơi thoáng cái lại nè đâu mà lấy còn nơi pin đang ôm mình giống miền chồng nuôi bà hai chia tam pan man miền chồng nuôi bà hai chia buôn hội của xa chiềng và số mà cuốn chương nhâm xâm xuân trẻ vinh lúc thả bà chấm nuôn bà chấp rõ lúc mà nãy bàn xe màn bàn mên bàn tay thập phùm không bị muốn thu lọp miền rùa nọ bà hạ bà hạ bà má nà lâu nọ bà hạ bà hạ bình nhưng chẳng lọc vì chân nam bà bòn bàm bùn rồi chất sập bàm bùn xâm tố khăn ông cao ngay đọc cao ngay bà mùi mẹ gà ra bà bòn bàm bùn rồi chất sập bàm bùn rư chập bì thay bàm bùn mẹ gà ra là ngộ khăn ông chân nam tì mùi cứ chân nam bà bòn bàm bùn rồi chất sập bàm bùn เรื่องกับภูมิจอนมีนไปเจียประหลาดจามประหายจะประมาณครูซาได้นักเตะผู้รุมลุมบอบเปิลต์ต์นำจัดสรรประบุญมาหนึ่งตัวอันเมียนนี่นักน้องภูมิกับบานตีมวยนักตีใบนั่นคืออัตตอนเมียนนี่บ่าคืออ๋อเลี้ยงมาสมาคุณยังเอาไว้เดี๋ยวลูกอาอังไม่มีในถ้าเจตนาพระมโนคลายคลายมาเตี้ยเตี้ยอย่างนี้สมเป็นเพลิงสันสมดองเตี้ยบุรุษมันจำขึ้นจองสุธาคลายปีลได้เนี่ยมโนทำไมคลายคลายล้างมาเตี้ยนี่คือจีเนี่ยเมาทำไมเตี้ยหรือแมนเตี้ยให้เนี่ยจ่าเนาะแต่มีเงินสั่งเต ตามเขียนเป็นเน็ตเมื่อปีปรวัติจามได้มารู้ในสอบทางไงทางคมกับบานนึงคือพายชีโจมารู้ในนึงในชั้นนำ80ปี80ใบเจ็ดแต่ประตอประตอเฮาหายมาตามคำสอนน้อมนั้นคลาหมอปีบัตตะบองเตอเสียมเหียบเตอปูสัตย์ไอจังเตอบ่าหนึ่งไงบ่าสมกุลเราได้คำสอนโจลตกนองเรื่องกาประพฤติตัวเลยจนจิตจามคำสัวบรรทอมปีสมดุบาลุปริญญาตรังกลายในโลธากำปุ้งแต่หกบ่ายเปรย์ปลุกมวยในชนามาปอนผมบุญโดยจัดสรรเปิลเครื่องกองสันติสกบาลตัวจับแต่จามเราเปลือกกำปองหัวใบเราลงใบยังยังมันตอนยีดาเปลจับเตะยิมจังส่วนปีถ้าตาเกครั้งสมัยขมายหอมนั่งเกบใบไปเชี่ยประรดจามนั่งไปเชี่ยประรดขมายไอหุบเซิงคเนี้ยหรือก็หุบอย่างไม่บักน้องจินนอนขมายก็หอมนั่งคือการหอบจกในขนมรวงใบนี่คือหอบรวมคณีแต่แต่มวยบ่ามันเหมือนใบใจได้บ่าแต่ลูกอาจจะเรียบจูนบานเต็มไปหอบนั่งตาเมียนมาหอบโดยไล่จามเซิงขมายเซิงหรือก็โดยคณีบ่าหอบในไปหอบใบเรื่องจูนเกียร์ขมายนี่จูนเกียร์จามนั่นคือมาหอบโดยคณีแต่มามกก็ยังทำมามกเจ้ามันเมียนใบใจมาหอบจามดาวครูนขมาดาวครูนี่บ่าหนึ่งไงแต่สมอคุณ
សំណួរមួយទៀតតទៅជាមួយនឹងមហូបអាហារដដែលលោកបានជម្រាបជូនអង្គសាវនាការតទៅនឹងដែលលោកដឹងថាជនជាតិចាមប្រពៃណីរបស់គាត់មិនហូបសាច់ជ្រូកដាច់ខាតចុះនៅក្នុងពេលរស់នៅជាមួយគ្នានៅក្នុងភូមិរបស់លោកឬក៏នៅពេលទៅហូបបាយរួមគ្នានឹងតើជនជាតិចាមមានការបង្ខំឲ្យហូបសាច់ជ្រូកដែរឬទេ នៅក្នុងចំណុចការហូបសាច់ជ្រូកនេះគឺខ្ញុំមិនបានលើប្រធានកងថាចំណិតថាត្រូវតែហូបទេប៉ុន្តែកន្លងមកបើមកហូបនៅរោងបាយនឹងមានអីហូបគឺត្រូវតែហូបជាមួយគ្នាទាំងអស់ហ្មងទាំងចាមទាំងខ្មែរនឹងគុយនឹងតុកនឹងបាទខ្ញុំជម្រាបជូនញ៉ាំតើលោកមានដល់សម្គាល់ឃើញទេបើសិនជាមាន ចាមណាមួយដែលគាត់មិនព្រមហូបតែមានអ្វីកើតឡើងដល់លើខ្លួនគាត់តែទេឬមានទេរនកម្មជាដើមនឹងសួរចំសួរឆ្លើយអពភេទឧបមាវិធីនឹងយើងមិនឲ្យសាស្ត្រស័យឆ្លើយទេបាទអត់មានបសិនណីនៅនេះទេអត់ទាន់ឃើញបើសួរបើកើតថាមានអង្គហេតុនឹងអត់ផងសមាគមលោកប្រធានខ្ញុំបានសំដៅសំណួរទៅវិញតើមានការហូបសាច់ជ្រូកនៅក្នុង រោងបាយរួមនឹងជាមួយនឹងជនជាតិចាមហើយជនជាតិចាមហូបសាច់ជ្រូកតម្រូវឲ្យហូបសាច់ជ្រូកអញ្ចឹងដែរឬទេគាត់ដែលជំរាបថាការហូបម្ហូបអាហារនេះគឺខ្ញុំមិនបានចោះថិតថេទេពីព្រោះខ្ញុំជាប្រជាពលរដ្ឋព្រលឹមឡើងចោះទៅភ្ជួរហើយវាអត់បានសូវហូប ឯនៅជាមួយចាមឯនឹងជុំទេក៏នៅតែផលឡើងទៅបាត់ហើយដល់យប់អីបានមកជួនក៏បានជួបគ្នាទៅជួនក៏មិនបានជួបគ្នាទៅប៉ុន្តែគ្រាន់តែជំរាបថាបើហោងបាយនេះគេស្រស់សាច់ជ្រូកត្រូវតែហូបម្ហូបនឹងតអស់គ្នាត្រង់ចាមនឹងគាត់ហូបឬមិនហូបខ្ញុំមិនបាននៅមើលឃើញផ្ទាល់ទេទៀតបាទនេះជាការពិតបាទ សូមអរគុណខ្ញុំសូមចូលសួរទៅក្នុងសំណួរមួយទៀតតកតងអំពីការចាប់មនុស្សដែលជាជនជាតិចាមនៅពេលដែលលោកបានជម្រាបជូនអង្គសាវនាការអំពីពេលហូបបាយនៅនោះដែរក្នុងឆ្នាំ577មុនពេលការចាប់ខ្លួននេះតើមានការប្រជុំប្រាប់ប្រកងលោកកងដឹកតាមក្នុងឯកសារអំពីអ្នកដឹក ហើយក៏ជម្រាបជូនដល់សកម្មមិញតើមានការប្រាប់ជាសម្ងាត់មុនឬទេចំពោះក្រុមដឹកជញ្ជូនរបស់លោកសូមជម្រាបជូនយល់ថាថងសំណួរថាខ្ញុំជាក្រុមអតិថិជនហ្នឹងគឺមិនមែនទេខ្ញុំជាប្រជាពលរដ្ឋទៅជួបរស់ប៉ុន្តែ នៅពេលគេចាប់នឹងគឺគេចាត់ឲ្យខ្ញុំនឹងទៅយកទីកូនឹងទៅចូលរួមដឹកហើយការចាប់ការអីនឹងគឺមិនមានផែនការអីដឹងមុនទេគួយកំពុងអង្គុយហូបបាយនឹងស្រាប់តែគេមកកងសន្តិសុខគេមកបួនប្រាំនាក់ភឹបភឹបចាប់ចងអីតែម្ដងបាទបាទសូមអរគុណខ្ញុំសួរលោកតើតើជាមួយនឹងការចាប់មិញលោកបានជម្រាបជូនអំពីថា ភាគច្រើនគឺស្ត្រីនិងកុមារតែនៅពេលដែលខាងសន្តិសុខចាប់ស្ត្រីនិងកុមារនោះអ្នកដែលមកចាប់នឹងគឺមានឲ្យអ្នកណាដើរចង្អុលឬគេមកដល់គេដឹងឬគេស្គាល់ខ្លួនគេគេចាប់ប្រព្រឹត្តតែម្ដង នៅក្នុងចំណុចនឹងគឺខ្ញុំមិនបានដឹងច្បាស់លាស់ដែរប៉ុន្តែខ្ញុំក៏នៅកំពុងអង្គុយហូបបាយនឹងមកដល់គឺគេចាប់ភពភពពីពួកឈ្មោះរត់នឹងក៏ស្រុកកណាតអីនៅជាប់ហើយក៏ស្គាល់ចាមស្គាល់អីច្បាស់លាស់យើងក៏នឹងបាក់ពួកណែកូនចៅរបស់គាត់នឹងសន្សុកនឹងក៏ហើយគេចាប់ខ្លួនគាត់តែម្ដងក៏មិនដឹងពីពួកខ្ញុំអត់បានទៅឃើញ គេចាត់ឲ្យអ្នកណាទៅចង្អុលទៅអីក៏នឹងឃើញគេមកភ័យរៀងខ្លួនបាទសូមអរគុណ
នៅពេលដែលការចាប់ខ្លួននឹងមានការប្រមាថការទៀនទៅលើអ្នកដែលត្រូវចាប់ខ្លួននឹងដែរទេលោកមានឮសូរគេនិយាយប្រមាថមើងងាយអីដែរទេ បាទនៅពេលចាប់ភ្លាមៗនឹងមានលិចលឺដែរប្រធានកនសន្តិសុខឃុំនឹងមានជេអីចឹងដែរជេថាអាចារ្យមកអីចឹងបាទក្បត់ជាមួយអង្គការអីចឹងយើងត្រូវទៅបោះសម្អាតអីមកមានលិចពាក្យអីនឹងខ្លះដែរបាទបាទតែនៅពេលដែលចាប់នឹងគេចងឬក៏គេចងមុខចងដៃយ៉ាងម៉េចដែរមានធ្វើអញ្ចឹងដែរទេ លោកវិធានសូមជំទាស់ព្រោះវាជាសំណួរច្រំដែរបាទសូមអរគុណខ្ញុំបាទសូមជម្រាបជូនតិចផងដែរតើតោងនឹងការចងនេះខ្ញុំបាទចង់ដឹងព្រោះមិនទាន់មានសំណួរចងភ្នែកទេទេបាទខ្ញុំបាទសួរបាទបរិស័ទនៅតែជំទាស់អញ្ជើញអាសាស័យឆ្លើយតប សូមជំរាបជូនថាការចងនោះគឺចងតែឡាបសេកទៅក្រោយទេដោយខ្សែលីឡុងហើយមិនមានក្លុំមុខទេបាទបាទសូមអរគុណមិនខ្ញុំសួរអំពីប្រមាថការទៀនប៉ុន្តែឥឡូវខ្ញុំសួរថាតើមានវ៉ៃដំច្រើនធាក់អីនឹងមុននឹងបញ្ជូនឡើងទៅតែដែរទេ បាននៅពេលចាប់ចងរួចនោះគឺมันមានវាយដំចងធាក់ប៉ុន្តែហុញហុញឡើងលើទៀពួកចាប់ចំណងហើយពួកសន់សុកអឺក្មេងតូចតូចអីក៏លើកបោះទៅដែរមនុស្សចាស់នឹងគឺចាប់រួចឡើងបាទมันមានវាយដំអីទេបាទ តាមមុនពេលចេញដំណើរក្រុមរដ្ឋេសនេះខ្ញុំចង់និយាយថាដោយសារលោកមានប្រសាសន៍អំពីថារដ្ឋេសបួនប្រាំដែលដឹកប្រជាពលរដ្ឋចាមយកទៅមន្ទីរសន្តិសុខអញ្ចឹងខ្ញុំប្រាប់ពីថាក្រុមនេសាទរដ្ឋេសច្រើនណាអញ្ចឹងតើនៅពេលចេញដំណើរក្រុមរដ្ឋេសនឹងមានការហាមឃាត់មិនអោយប្រជាពលរដ្ឋចាមដែលបោះដាក់រដ្ឋេសឬក៏ចងដាក់នៅលើរដ្ឋេសនឹងយំយេឬក៏ហាមមិនអោយស្រែកហាមមិនអោយនិយាយគ្នាមានយាយពាក្យទាំងទេឬមានហា
សូមជំរាបជូនថានៅក្នុងសំណួរនេះខ្ញុំមិនបានលឺប្រធានកងក៏សន្និសុខអីហាមឃាត់ទេប៉ុន្តែនៅពេលដឹកទៅគឺມັນហ៊ានយំស្រែកអីទេគឺស្ងាត់បាទក៏អរគុណចឹងនៅពេលដល់មុខខ្លងទ្វារវត្តនៅពេលដែលដាក់ចុះនៅតើគេធ្វើយ៉ាងម៉េចគាត់ចុះយ៉ាងម៉េចពីលឺរទេះទៅដី បាទនេះត្រង់ចំណុចចុះហ្នឹងគឺមនុស្សចាស់អីគាត់ចុះខ្លួនគាត់អីចឹងទៅហើយមនុស្សតូចតូចអីក្មេងតូចអីយើងជួយលើកដាក់ចុះទៅនឹងវិពុលដៃជាប់ចំណងអីបាទយើងហ្នឹងយើងជាអ្នកបរទេសយើងមិនជាអ្នកបរទេសហ្នឹងបើមិនជួយលើកទៅវាចោលទៅហួយក្មេងតូចហ្នឹងបាទសូមអរគុណជូនទៅពេលទៅចុះពីប្រទេសមុនហ្នឹងបញ្ចូលទៅក្នុងវត្តតើអ្នកដែលមកទទួលហ្នឹងគេជាអ្នកណាលោកដឹងទេ ចង់និយាយថាជាស៊ីវិលឬជាយោធារបស់ខ្មែរក្រហមអឺអ្នកដែលមកទទួលហ្នឹងគឺយើងខ្ញុំមិនបានស្គាល់ទេហើយក៏មិនបានឃើញមុខមាត់យ៉ាងម៉េចពីព្រោះមេឃងងឹតហើយម៉ោងងងឹតខ្លាំងគណៈឃើញខ្មៅស៊ុងស៊ុងប៉ុន្តែគេគ្រាន់តែប្រាប់ថា ដាក់រួចអាទិត្យត្រឡប់ទៅផ្ទះវិញចុះបាទលឺសំឡេងប៉ុណ្្នឹងបាទបាទសូមអរគុណចង់ខ្ញុំសួរតាក់ទងជាមួយនឹងប្រុសៗដែលជាប្តីឬក៏ជាសមាជិកគ្រួសារដែលលោកបានជម្រាបជូនអង្គសាវនាការអំពីថា
ខ្ញុំសូមជម្រាបថាបញ្ជូនខ្លួនគាត់ចេញឬក៏ទៅកងច្រឡាត់ឆ្ងាយតើក្នុងបួនប្រាំអ្នកដែលលោកបានជម្រាបជូនលោកប្រធានបាញ់មិញហ្នឹងដែលឃើញពួកគេត្រឡប់មកភូមិវិញដែរទេ ចំពោះប្តីនឹងគឺអត់ដែលឃើញទេបាទតាំងពីថ្ងៃចាប់ប្រពន្ធទៅមកទោះរាល់ថ្ងៃហ្នឹងក៏មិនដែលឃើញទេបាទតែសូមអរគុណក្នុងឯកសាររបស់លោកឬក៏លោកបានជម្រាបជូនលោកប្រធានបាញ់មិញតាក់ទងជាមួយនឹងការបោះសម្អាតទ្រង់ទ្រីធំនៅក្នុងឆ្នាំ 77អញ្ចឹងកន្លែងនេះលោកជម្រាបជូនអង្គសហការបាញ់មិញនេះខ្ញុំចង់ដឹងថាតើលោកធ្លាប់ឃើញមានសាកសពដែលស្លាប់នៅតាមវាលតាមព្រៃជិតភូមិលោកដែរទេ នៅក្នុងចំណុចនេះ សាកសពនឹងបើនិយាយពីអ្នកដែលស្លាបនឹងនៅក្នុងអដូវភាសាខែទឹកទលេឡើងខ្លាំងមកមានបដែតទឹកនឹងហូបដែតទឹកទលេនឹងជាបន្តបន្តបាទច្រើនបាទបើយើងបានឃើញហើយយើងក៏បានលឺដំណឹងតតតថានៅកន្លែងគេសន្និសុខនៅស្រុកគេផ្សេងផ្សេងអីមានការកាប់ស្លាប់អានឹងក៏បានលឺតគ្នាអញ្ចឹងណា សូមអរគុណអឺបាញ់មិញលោកជម្រាបជូនអង្គសាវនាកម្មពីថាលោកបានដឹងថាពួកចាមគាត់អត់មានកំហុសទេដែលចាប់យកទៅសម្លាប់នេះចុះប្រជាពលរដ្ឋផ្សេងទៀតចុះបើខ្មែរវិញមានយកទៅសម្លាប់ដែរទេ ជម្រាបជូនថា ក្នុងនោះដែរក៏មានប្រជាជនថ្មីដែលជាលះពីភ្នំពេញហ្នឹងប្រហែលជា 4-10 ភូសាដែរទៅនៅភូមិខ្ញុំហ្នឹងហើយយូរៗទៅចិត្តបាត់ម្ដងតិចម្ដងតិចជាបន្តបន្តយូរៗអស់បាទខ្ញុំសន្និដ្ឋានដល់មកគេយកទៅស្លាប់ចោលអស់ហើយបាទតើលោកបានដឹងទេថាតើពួកគាត់នឹងមានកំហុសដែរទេ ចំណែកប្រជាជនថ្មីនោះខ្ញុំគាត់ដឹងថាគាត់គ្មានធ្វើអីខុសទេគាត់ខិតខំប្រឹងធ្វើស្រែធ្វើចំការជាមួយបងប្អូនខ្មែរជាប្រជាជនចាស់នៅរងថ្ងៃហ្នឹងបាទបាទសូមអរគុណអំបានមិញលោកនិយាយអំពីឈ្មោះរុនជាមេសន្តិសុខនៅក្នុងឃុំអង្គរបានហើយឈ្មោះហនជាប្រធាននៅមន្ទីរសន្តិសុខវត្តអូរតាគួន ចុះលោកស្គាល់ឈ្មោះឲ្យលោកដឹងឈ្មោះឬក៏ស្គាល់ឈ្មោះគណៈស្រុកនិងគណៈតំបន់ដែលលោករស់នៅនឹងឈ្មោះអីដែរទេ ចំពោះលោកច្បាយសុកខ្ញុំបានជំរាបជូនហើយថាឈ្មោះកាន ប៉ុន្តែចំពោះ គណៈតំបន់នោះខ្ញុំគ្រាន់តែបានលឺគេនិយាយទេថាហៅមិត្តតាំងមិត្តសេងជាគណៈតំបន់ប៉ុន្តែខ្ញុំអត់ដែលបានឃើញបានស្គាល់គាត់ទេគ្រាន់តែលឺនិយាយតៗទេថាមិត្តតាំងមិត្តសេងហ្នឹងជាគណៈប្រធានតំបន់បាទសូមអរគុណលោកបានជម្រាបជូនរងសាវនាកម្មអំពីពេលវេលាអ្នកដែលគ្រប់គ្រងតំបន់នោះមុនហើយដល់ឆ្នាំ 77 មានពួកខាងនេះរដីមកតាំងតើឈ្មោះតាំងនឹងឈ្មោះស្រីនឹងជាគណៈតំបន់មុនពេលខាងនេះរដីមកឬក៏មានចាត់តាំងឈ្មោះនឹងរហូតមក ខ្ញុំបានលឺគេហៅនិយាយមិត្តតាំងមិត្តស្រីនឹងគឺនៅក្នុងចំនួនតំណាល ចៅវាយសុកឈ្មោះការនឹងធ្វើការងារដែរបាទមុនពេលខាងនេះរដីមកឬក្រោយពេលខាងនេះរដីមក
Nơi tư cả nâng tư của chúng có miền dây hương mất tăng mất xin này bà. Bà bà này thả bà chia môn cái máu hay cô cái này thua cả chọp nâng. Đi tạm. Đầm bọn là lúc rùa nâu nâng lúc xóa thế cái đại chứ mùa. Đầm bọn ấy gọi chỉ lịch bà mang đại thế. Phum là khi em rùa nâu cứ khi em ọt bàn xóa thế. Thầy kì có ọt bàn bà. Xong đó tiết khi em xua lộn bì rương chung mùa đầm bàn. Đầm bàn kì đại chung mùa rương chỉ đại lệch bà. Bà chẳng phô phum là khi em nâu nâng khi em ọt bàn đăng ọt bàn xóa thà. Chia chung mùa đầm bàn lệch bà man rồi có cái hai đầm bàn xây đại bà. Bà xong mà cún. Đại sao lúc rùa nâu nâng khung có ban cho lọp là hốt nhưng trong số lúc thả cao thằng ngày rồng đọc bằng mùi mẹ gà ra ta lúc đại chô tàu nông vọt ô tàu cuôn phim phim đại thế lại mình tìm xong nâng khỏi đại chân nằm chất sơ bằng buôn móc nhóm ọt đại ban châu đi phim phim nâng bà. Tại lúc miền thọ ban châu luôn rồi chung anh pi riêng đầm nâng pi nhẹ đại sập nâu không một tí sanh được sọc vật ô tô cuốn nâng đại thế khi ông ban thọ châu luôn rồi chung khỏi nè đồ rầm rầm bò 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 máu cứ khang mần trầy nhà thưa ca nghe dương nứng để chia lục áp việt ba sáu ấy phải chung tạm để dẹp bòn tiền nứng còn tại về thà bò bò giờ nhà sáu mà sập nó không bò ô tô cua nứng phải hai tiệt thà phải hai lê cứ phải bay mờ nè còn này bay mờ ní mình men chia tu lệ chia ba lo thì còn là pan smart này thì hãy đăng lưu nứng tạm để dẹp nhà thưa ca nghe những cái bà chùm thế ạ mà lúc mình khơi như lần đau xóp rồi có lần lìa khá ba xa xóp rồi có chẳng xa xóp nó bần xóa tục nó vọt ô tử cun năng đại thế bạn nạc nông vọt ô tử cun ấy cứ khi ông bàn khơi bị bố cái lấy những lấy cái thôi kia đầu mũi hước các bà lần lượt các bà xã sau các bà khăm mọi những mọi đồng co tục hay thuộc bọn mình lực bình yên khăn hiền hòa chân áo những bà và con miên trời và con bà cho nên chung vinh vọt ô tử cuốn nâng miên cần lai đại lúc đăng thời lai kê xâm lập mà nó không xâm mai khăm ai có hôm lưu phí ọt vọt ô tử cuốn nâng tiết đại tế Tròn nâng khi em ọt bạn đăng này. Bà. Đấy, thế bà. Bác khi mát xong ọ côn thì mát ọ xong nụ hai lục thiên. Xong ọ côn bà. Ọ côn lục xạ xây. Bà, ọ côn thầy sạm là ca nơi rửa xíu nít để chìa chuyển lươn thiên ở phía Phật. Hay nó xóa phía về địa tạch tuổi tí thì sạm là ca nơi thằng này đi. Đó là tâm ra hơi. Xong chí lúc bệnh tật cổ phế. Thank you, Mr. President. Xong ọ quân lục bệnh thiên còn tại chung riêng chung lục bệnh thiên tha. Còn chung chung miền xong nụ đê. Chúng em mình đang tha cầm kêu sum phón cọt miền sum nu ai su đọc để ti rồi co lần này tôi cho mày mình chọc ngay đi tem đòn bà ô quân đã bàn đào phần miền đấy chứ này sum chơi lúc sợi mình thì bị cam việc này lúc kêu sum phón hay thời ca chậm nay bị liệt phần màn đấy tập bốn là mày ăn chậm ra phần màn mới tha ta cụ bà to nơi được xuyên đi rồi co lực từ bà to vừa nơi ngày dài Okay.
Je suis désolée de décevoir mon confrère, maître Copé, mais j'aurais besoin de plus de temps que 10 minutes. បាទលើសជាង10នាទីនៅសល់នោះលោកប្រធានអញ្ចឹងបងហើយតែម្ដងដល់ឲ្យគាត់មានលទ្ធភាពអាចវិលត្រឡប់ទៅផ្ទះវិញផងវណ្ណសរច្រើនដែរណាប្រហែលជាអាច5-10នាទីអីអាចទៅរួចណាសុំជើញបាទ Rồi thời cao phía mà lấy mong tâm pram tâm đọc khoa phần này tí tiết mong buồn đó. Je pense qu'il y a eu un problème de traduction. Je disais que j'allais avoir besoin de plus de 10 minutes. Donc il n'est pas possible de commencer et de terminer l'interrogatoire de ce témoin aujourd'hui. Ah, Monsieur le Président, je pense que si vous voulez marquer la pause maintenant, à peu près, j'en sais rien, peut-être trois quarts d'heure. Ça dépendra des réponses de Monsieur le Témoin. Mais en tout cas, ce sera plus que jusqu'à la pause. Beaucoup plus. ក្រោយម៉ោង4ហើយនេះត្រូវឆ្លើយទៀតលោកប្រធានបាទសូមអញ្ជើញថាលោកខួយយ៉ាងម៉េចទៅបាទខ្ញុំសូមគ្រប់លោកប្រធានអរជំនុំជម្រះថាខ្ញុំសូមអរគុណណាស់ខ្ញុំសូម លោកប្រធានមេត្តាបញ្ចប់នៅការសាក់សួរនឹងផ្ដល់ជាព័ត៌មានដល់ខ្ញុំពួកខ្ញុំនៅមូលដ្ឋានខ្ញុំធ្វើការងារជាមេឃុំហើយមក3ថ្ងៃថ្ងៃហើយហើយទាំងនេះបិទទ្វារចោលហើយសូមឲ្យជួយបញ្ចប់ល្ងាចនឹងផងទៀនព្រោះតែថ្ងៃស្អែកទៀតបាទ បាទអរគុណហើយអញ្ចឹងយើងលៃលោកមិញថាវាផលិតភាពទៅរួចបានប្រហែលការប៉ាន់ប្រមាណទៅមួយទេព្រោះមិញថា10នាទីហ្នឹងវាទំនងឲ្យភាសាខ្មែរប៉ុន្តែដល់ពេលយើងបញ្ជាក់ឡើងនេះគឺមិនប្រកាសថារយៈពេលប្រមាណទេប៉ុន្តែទំនងថ្ងៃស្អែកហ្នឹងមិនវែងប្រមាណទេយ៉ាងច្រើន 1 ពេលវេលានៅរសៀលនេះបានទេព្រោះពេលវេលាខ្លីពេកណាបាទហើយសកម្មភាពនៃថ្ងៃនេះដល់ពេលជប់សម្រាប់ហើយអរមានប្រកាសផ្អាកកិច្ចដំណើរការសកម្មការសម្រាប់ថ្ងៃនេះត្រឹមនេះសកម្មការលើកទៅបន្តធ្វើនៅថ្ងៃស្អែកថ្ងៃប្រហ័សទី10ខែកញ្ញាឆ្នាំ2015ចាប់ផ្ដើមពីម៉ោង9ព្រឹកតទៅសកម្មការនៅថ្ងៃស្អែកអង្គរះនឹងបន្តធ្វើសកម្មការស្ដាប់ទៅខែកម្មសិក្សាសេងខួយសូមភាគីជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់
អញ្ញមរះក៏អញ្ជើញលោកឲ្យមកបន្តផ្ដល់ទៅខៃកម្មនៅថ្ងៃស្អែកទៀតដែលនឹងចាប់ផ្ដើមពីម៉ោង6ព្រឹកហើយមន្ត្រីរដ្ឋបាលតុលាការត្រួតត្រាជាមួយនឹងបុគ្គលិកនៅអង្គភាពកងពីសាក់សៃនិងអ្នកជំនាញជូនលោកសេងខួយត្រឡប់ទៅកាន់ទីកន្លែងដែលគាត់ស្នាក់នៅវិញចុះនិងឲ្យអញ្ជើញគាត់ត្រឡប់ចូលរួមសកម្មភាពនៅថ្ងៃស្អែកវិញនៅវេលាម៉ោង9ព្រឹកហើយប្រកបឲ្យអនុរិយមន្ត្រីគុំខាំងនាំខ្លួនជូ
9 ព្រឹកសម្រាប់ចុះ